បាទសួស្តីបងប្អូនសិក្សានិស្សិតទាំងអស់ដែលមិនទាន់ចេះភាសាអង់គ្លេសសោះបាទអញ្ចឹងថ្ងៃនេះយើងមកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទខាងលើនេះយើងហៅថា capital ហើយខាងក្រោមនេះយើងហៅថា lower case បាទអញ្ចឹង capital គឺអក្សរធំ lower case គឺអក្សរតូចអញ្ចឹងភាសាអង់គ្លេសគឺមានពីរទម្រង់គឺប្រភេទនៃអក្សរធំនិងប្រភេទនៃអក្សរតូចបាទអញ្ចឹងអក្សរធំយើងហៅថា capital បាទហើយអក្សរតូចយើងហៅថា lower case បាទអញ្ចឹងយើងអានទាំងអស់គ្នាគឺ a b c d e f g h i j k l m n o p q o s t u v w h y z បាទយើងចំណុច z នេះបែបអាមេរិកកាំងគេអានថា z តែអង់គ្លេសគឺ z បាទy z z ក៏បាន z ក៏បានបងប្អូនបាទអញ្ចឹងនេះគឺ lower case របស់យើង lower case បាទ lower case អក្សរតូចអញ្ចឹងការសរសេរអក្សរតូចនិងអក្សរធំគឺខុសគ្នាបាទនេះ a បាទប្រភេទអក្សរតូច a b c d e f g h iG K L M N O P Q O S T U V W X Y Z Z ក៏បាន Z ក៏បានបាទអញ្ចឹងបងប្អូនសិស្សានុសិស្សថ្ងៃនេះយើងរៀនអំពីអក្សររបស់យើងប៉ុណ្ណឹងសិនយើងថ្ងៃស្អែកយើងមិនដឹងវីដេអូបន្តទៀតយើងនឹងបន្តទៀតបាទអញ្ចឹងសូមអរគុណសូមគោរពលា